ហើបចេញពីគ្នាហើបចេញពីគ្នាខ្យល់ចូលទៅធ្វើឲ្យប៉ោងហើយអាហ្នឹងឯងដែលធ្វើឲ្យចុះយល់ទេអញ្ចឹងយើងហាត់ដើម្បីវាលបាយអាសាច់ដុំសសាច់ដុំក្រហមហ្នឹងវាលបាយចូលគ្នាទុនអស់ទៅយើងមុននឹងយើងធ្វើឧបករណ៍មួយយើងឃើញជាងដែកទេគេដុតដែកទៅឲ្យក្តៅហើយគេយកមកគោះសិនគោះគោះគោះដល់លបាយណាបើដុតអត់ទាន់ក្តៅយកមកដាក់ហាងដែកបែកហេចេញពីគ្នាយល់ទេអញ្ចឹងហើយយើងហាត់បែបនេះក៏ដែរឃើញ easy ឃើញស្រួលហើយធ្វើទៅអត់មានប្រសិទ្ធភាពទេប៉ុន្តែដល់ពេលខ្លួនឯងធ្វើទៅទីមួយអីគេដែលកើតស៊ូអ្នកល្មមមុំធ្វើអញ្ចឹងតែ3 4តងហត់ហើយហើយអត់អញ្ចឹងទីមួយកើតធម្មពលធម្មពលសាច់ដុំធម្មពលខួរក្បាលបន្ទាប់មកទៀតអីគេធ្វើឲ្យបច្ចេកទេសយើង។